សូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងអស់គ្នាជាទីមេត្រីទីបំផុតដឹងហើយអ្នកណាជាអ្នកប្តឹងជុំទាវអស់គ្នាអានសៀវមីនោះតាមពិនគឺលោកជុំទាវត្រីដាណាដោយយោងតាមគណនី បានប្រាប់អំពីបុគ្គលដែលបានប្តឹងជំទាវអុកញ៉ាអៀនសៀមីតាមពិនគឺជាលោកជំទាវត្រីដាណាក្នុងនោះលោកបានសរសេររៀបរាប់ប្រាប់ឲ្យដឹងថាដឹងការពិតហើយម្ចាស់បណ្តឹងដែលហ៊ានប្តឹងអុកញ៉ាអៀនសៀមីរហូតឈានដល់មានដីការបង្គាប់ឲ្យនាំខ្លួននោះគឺលោកស្រីត្រីដាណា មហាជនជាច្រើនពិតជាមានមន្ទិលសង្ស័យយ៉ាងខ្លាំងថាអ្នកណាទៅដែលហ៊ានចេញមុខតតាំងផ្លូវច្បាប់ជាមួយស្ដេចជេរូបនេះព្រោះកន្លងមកស្ដេចជេគាត់ជេគេឡើងផ្អើលសង្គមតែមិនដែលឃើញមានអ្នកណាហ៊ានក្អកជាមួយគាត់ឡើយតែទីបំផុតភាពអំនួតរបស់គាត់ត្រូវបានកាច់បំបាក់ដោយច្បាប់ដែលម្ចាស់បណ្ដឹងគឺអ្នកស្រីត្រីដាណា ដែលមហាជនគ្រប់គ្នាបានស្គាល់យ៉ាងច្បាស់ថាគឺជាស្ត្រីចិត្តធម៌តែងតែមានវត្តមានចូលរួមរាល់កិច្ចការងារមនុស្សធម៌ផ្សេងៗជាក់ស្ដែងបើយោងតាមការសង្កេតកន្លងមកបងប្អូនក៏បានជ្រាបដែរហើយថាលោកស្រីត្រីដាណាគាត់គឺជាស្ត្រីជើងខ្លាំងមួយរូបផ្នែកជំនួញតាមអនឡាញផងដែរតែមិនដែលឃើញគាត់ជាអ្នកណាដើម្បីយកល្បីខ្លួនឯងតល់តែសោះ ផ្ទុយទៅវិញអុកញ៉ាអៀនសៀមីក៏ជាអ្នករកស៊ីតាមអនឡាញដែរតែគាត់និយមយកការជេរដើម្បីតាក់ទាញភាពល្បីល្បាញរបស់គាត់ពេលនេះមហាជនបានដាក់រហស្សនាមឲ្យគាត់ថាជាស្ដេចជេរប្រចាំប្រទេសទីបំផុតភ្លេចខ្លួនជេរចំអ្នកស្រីត្រីដាណាគាត់ក៏នៅតែរក្សាភាពថ្លៃថ្នូរជានិច្ចគឺគាត់មិនជេរវិញទេតែក៏មិនអោយរួចខ្លួនដែរគឺគាត់បានជ្រើសរើស យកផ្លូវច្បាប់ដើម្បីដោះស្រាយបញ្ហាជានិច្ចអមជាមួយការផុសរបស់អាខុនមួយនេះផងដែរអ្នកស្រីត្រីដាណាក៏បានសៀហើយបញ្ជាក់នៅក្នុងនោះកាន់តែច្បាស់បន្ថែមថាអ្នកស្រីគឺជាម្ចាស់ពាក្យបណ្ដឹងក្នុងនោះអ្នកស្រីបានសរសេរប្រាប់ឲ្យដឹងថាខ្ញុំសង្ឃឹមលើតុលាការរងយុត្តិធម៌ឲ្យខ្ញុំព្រោះខ្ញុំមិនចេះ ចេះតវិញទេខ្ញុំចេះតែរកច្បាប់មកដោះស្រាយចាការពិនយើងរកឃើញហើយអ្នកណាដែលជាអ្នកហ៊ានប្តឹងជំទាវអុកញ៉ាអេនស៊ីមីដែលជាស្ដេចជេតាមប្រព័ន្ធអនឡាញនោះទីបំផុតដឹងហើយគឺអ្នកស្រីត្រីដាណាយើងដឹងហើយថាមួយរយៈពេលមុននោះលោកជំទាវអុកញ៉ា អេនស៊ីមីក៏តែងតែឡាយនិយាយដៀមដាមទៅកាន់អ្នកស្រីត្រីដាណាប៉ុន្តែមិនបញ្ចេញឈ្មោះទោះជាយ៉ាងណាអ្នកស្រីត្រីដាណាក៏មានភស្តុតាងមួយចំនួនដែលអាចប្តឹងជំទាវអុកញ៉ាអេនស៊ីមីរហូតដល់បាក់អំណាចបែបនេះផងដែរយើងមានតែរង់ចាំមើលទាំងអស់គ្នាថាតើរឿងនេះនឹងទៅជាបែបណាអុកញ៉ាអេនស៊ីមីនឹងទទួលទោសឬមួយក៏ត្រូវពិន័យអ្វីនោះ ចាហើយតេតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមដានព័ត៌មានមួយទៀតដែលតេតតងទៅនឹងអ្នកអុកញ៉ាលេងនវត្រាជុំថាវិការដល់តារាចម្រៀងល្បីបួនរូបនិងក្រុមភ្លេងនៅថាវិការរហូតដល់ទៅ25,000ដុល្លារប្រិមត្តជាច្រើនបានជ្រាបដឹងហើយថាកាលពីថ្ងៃទី23ខែមករាឆ្នាំ2021កន្លងទៅ គេឃើញពិធីមង្គលការមួយបានរៀបចំតុបតែងរោងពិធីមើលទៅពិតជាស្រស់ស្អាតនិងទាក់ទាញយ៉ាងខ្លាំងរហូតមានការលើកសរសើរជាច្រើនក្នុងពិធីមង្គលការនេះកូនកំលោះត្រូវបានគេស្គាល់ថាមានឈ្មោះសៀងវណ្ណដេននិងកូនក្រមុំមានឈ្មោះថាឈឿនស្រីដែនមួយវិញទៀតកូនក្រមុំក៏ត្រូវជាប្អូនស្រីពៅរបស់ភរិយាអ្នកអុកញ៉ាលេងនវត្រាផងដែរមិនត្រឹមតែប៉ុណ្ណោះគេក៏ចាប់អារម្មណ៍ផងដែរគឺនៅមុខរោងពិធីមង្គលការនេះ លេងសុទ្ធតែតាំងរថយន្តទំនើបថ្លៃៗជាច្រើនគ្រឿងមើលទៅពិតជាអធិកអធមខ្លាំងណាស់មិនសរសើរពិតជាមិនបានដោយឡែកកម្មវិធីពេលល្ងាចនៃមង្គលការនេះគេឃើញសុទ្ធតែតារាអ្នកជំនួញនិងបុគ្គលល្បីៗជាច្រើនរូបក៏មានវត្តមានផងដែរដូចជាអុកញ៉ាដួងឆៃអគ្គនាយកហ្វ្រេនយូលោកគីតិញកំពូលតារាចម្រៀងលោកប្រៀបសវត្តនិងភរិយាប៉ែនចំរុងតំចាន់សីមា
khiếm khai mà rạ sài môn phẹ rìa nâng côn bó lục rẹp sơ văn. Rùm tiếng bụi cô lục bay lục bay chia tràn tiến, riêng bó bóng ọ khăn nông chốt xâm liệt bóng phép xa xàn. Hơi ở vấy, đời căn tài nhạc sạch thêm tiện nốt, khăn nông căm vị thí ní kê khớ nhìn lục dùm ta sróng bà nòm phép, bí nẹ ốc nhà lên nà vạt ra. Hơi bó cá, rướng đò cù ở chạp rõm mùi tiệt thà. Nè ốc nhá lên nà vạt ra, xôm chún thạ vi cá mùi châm nún chún tật đó bóng bó rẹp sơ vát pram bọn đô la. Tòn chăn xây mà pram bọn đô la, lục khém pram bọn đô la. Hơi nắng cồng, plên tiếng ốc pram bọn đô la. Nắng lục khám rạ sợi mốn pram bọn đô la phong đầy. Còn tới tụt tù đâm nắng nịp liếm thua ôm hà chôn chế chân, bọc phân ếch thùng thùng. Xa xa lục ốc nhá thá, bật chơ mânu đầy tù lê khắng nà. Chún đà ra chôm riêng, mân ép pram bọn đô la ấy nọ. Đà lục còn tài châm nái lơ cam vị thí ở chân tầng hơi. Chà mình thôi mà đà mến, bọn bốn, tên tập hiệp này cứ bật chơ sợ sát nâng thật ở thùm. Hơi cô chìa bị thi mừng cô lô ca muối. Chặt tục thà thúng, bỏ chạm đồng chân năm bì bọn một phần mùi phóng đầy. Mình sụt tài công bù đà ra lập bay lập bay nâng bộ cô lập bay lập bay chế chả ơn bỏ chạm bỏ tế. Bàn chỗ ruộm. Còn tài khớn có rùm phớp đầy. Chà hơi tệ tôn tầng bộ rùm mê nị đáy có xôn bên chọc tài trâm nị. Xôn chọc subscribe nâng rút cận đăng nâng bay tựa bàn bộ rùm mê thamay chìa bần tỏ tiền. Xôn ọ cún, xôn có rụp lìa.